ដ្រូនអ៊ុយក្រែនវាយប្រហារទីក្រុងម៉ូស្គូបង្កអគ្គិភ័យធំនិងរំខានដល់ការហោះហើររាប់រយជើងស្ថានភាពសន្តិសុខនៅរដ្ឋធានីម៉ូស្គូរបស់រុស្ស៊ីបានក្លាយជាប្រធានបទចាប់អារម្មណ៍ទូទាំងពិភពលោកបន្ទាប់ពីអ៊ុយក្រែនបានបើកការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកទ្រង់ទ្រាយធំមួយដែលបានបង្កឲ្យមានអគ្គិភ័យនិងការរំខានយ៉ាងខ្លាំងដល់ប្រព័ន្ធដឹកជញ្ជូនអាកាសរបស់រុស្ស៊ីតាមប្រភពព័ត៌មានអន្តរជាតិនិងការបញ្ជាពីអាជ្ញាធររុស្ស៊ីនឹងការវាយប្រហារនេះបានកើតឡើងនៅពេលយប់និងបន្តរហូតដល់ពេលព្រឹកព្រលឹមដោយដ្រូនជាច្រើនគ្រឿងបានបញ្ជូនទៅកាន់តំបន់ជុំវិញទីក្រុងម៉ូស្គូនិងគោលដៅសំខាន់ៗផ្សេងទៀតអាជ្ញាធររុស្ស៊ីបានអះអាងថាប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនបានបាញ់ទម្លាក់ដ្រូនជាច្រើនមុនពេលដែលវាចូលទៅដល់គោលដៅទោះជាយ៉ាងណាដ្រូនខ្លះនៅតែអាចឆ្លងកាត់ប្រព័ន្ធការពារនិងបង្កឲ្យមានការខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធមួយចំនួនអគ្គិភ័យធំបង្កឲ្យមេឃក្រហមឆេះរូបភាពនិងវីដេអូដែលត្រូវបានចាក់ផ្សាយនៅលើបណ្ដាញសង្គមបានបង្ហាញពីអណ្ដាតភ្លើងដ៏ធំនិងផ្សែងខ្មៅក្រាស់ហុយឡើងលើមេឃប្រជាពលរដ្ឋជាច្រើនដែលរស់នៅជិតតំបន់កើតហេតុបានរាយការណ៍ថាពួកគេបានឮសំឡេងផ្ទុះជាបន្តបន្ទាប់ទិដ្ឋភាពនៃអគ្គិភ័យនេះបានធ្វើឲ្យមនុស្សមួយចំនួនប្រៀបធៀបថាដូចជាការផ្ទុះភ្នំភ្លើងដោយសារអណ្ដាតភ្លើងនិងផ្សែងដែលហុយឡើងខ្ពស់ទៅលើអាកាសទោះជាយ៉ាងណាវាគ្រាន់តែជាការពិពណ៌នាបែបប្រៀបធៀបប៉ុណ្ណោះមិនមែនមានភ្នំភ្លើងផ្ទុះពិតប្រាកដនៅម៉ូស្គូឡើយក្រុមពន្លត់អគ្គិភ័យរាប់សិបនាក់ត្រូវបានបញ្ជូនទៅកន្លែងដែលកើតហេតុដើម្បីគ្រប់គ្រងស្ថានភាពនិងទប់ស្កាត់ការរាលដាលនៃអណ្ដាតភ្លើងនៅក្នុងតំបន់ជុំវិញការហោះហើររាប់រយជើងត្រូវបានរងផលប៉ះពាល់ផលប៉ះពាល់ដ៏ធំបំផុតមួយនៃការវាយប្រហារនេះគឺការរំខានដល់ចរាចរណ៍ផ្លូវអាកាសអាជ្ញាធរអាកាសចររុស្ស៊ីបានសម្រេចចិត្តផ្អាកការហោះហើរជាបណ្ដោះអាសន្ននៅអាកាសយានដ្ឋានសំខាន់ៗជាច្រើនក្នុងទីក្រុងម៉ូស្គូការសម្រេចចិត្តនេះបានធ្វើឡើងដើម្បីធានាសុវត្ថិភាពដល់អ្នកដំណើរនិងជៀសវាងហានិភ័យដែលកើតមានឡើងពីការវាយប្រហារដោយដ្រូនតាមសេចក្តីរាយការណ៍ជើងហោះហើរសរុបប្រមាណ527ជើងត្រូវបានលុបចោលឬពន្យាពេលអ្នកដំណើររាប់សិបម៉ឺននាក់បានជួបគៀងនៅអាកាសយានដ្ឋានខណៈក្រុមហ៊ុនអាកាសចរកំពុងព្យាយាមរៀបចំកាលវិភាគថ្មីនិងផ្ដល់ជំនួយដល់អ្នកដំណើរអ្នកដំណើរមួយចំនួនបានចំណាយពេលជាច្រើនម៉ោងនៅក្នុងអាកាសយានដ្ឋានដោយមិនដឹងច្បាស់ថាជើងហោះហើររបស់ពួកគេនឹងអាចដំណើរការវិញនៅពេលណាឡើយការវាយប្រហារដែលកាន់តែជ្រៅចូលក្នុងទឹកដីរុស្ស៊ីក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះអ៊ុយក្រែនបានបង្កើនការប្រើប្រាស់ដ្រូនចម្ងាយឆ្ងាយដើម្បីវាយប្រហារគោលដៅនៅក្នុងទឹកដីរុស្ស៊ីអ្នកវិភាគយោធាជាច្រើនយល់ឃើញថាគោលបំណងនៃការវាយប្រហារនេះគឺដើម្បីបង្ហាញថារុស្ស៊ីមិនអាចការពារគ្រប់ទីកន្លែងបានទេហើយថាសង្គ្រាមអាចមានផលប៉ះពាល់ដោយផ្ទាល់ដល់តំបន់ខាងក្នុងរបស់ប្រទេសរុស្ស៊ីផងដែរជាពិសេសការវាយប្រហារលើទីក្រុងម៉ូស្គូមានន័យថាសំខាន់ទាំងផ្នែកយោធានិងផ្នែកនយោបាយព្រោះម៉ូស្គូជាបេះដូងនៃអំណាចរដ្ឋរុស្ស៊ីនិងជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់ប្រព័ន្ធការពារដែនអាកាសរុស្ស៊ីរងសម្ពាធទោះបីជារុស្ស៊ីមានប្រព័ន្ធការពារដែនអាកាសដ៏ទំនើបក៏ដោយការវាយប្រហារដោយដ្រូនជាច្រើននៅក្នុងពេលតែមួយបានបង្កសម្ពាធយ៉ាងខ្លាំងលើប្រព័ន្ធការពារទាំងនេះអ្នកជំនាញខ្លះបានលើកឡើងថាដ្រូនមានតម្លៃផលិតទាបជាងមីស៊ីលការពារដែនអាកាសច្រើនដងដូច្នេះការប្រើប្រាស់ដ្រូនក្នុងចំនួនច្រើនអាចបង្ខំឲ្យភាគីការពារចំណាយធនធាននិងគ្រាប់មីស៊ីលក្នុងបរិមាណច្រើនស្ថានភាពនេះបានធ្វើឲ្យមានសំណួរជាច្រើនអំពីប្រសិទ្ធភាពនៃការពារដែនអាកាសនៅក្នុងតំបន់ដែលគេគិតថាមានសុវត្ថិភាពខ្ពស់បំផុតរបស់រុស្ស៊ីផលប៉ះពាល់សេដ្ឋកិច្ចក្រៅពីការខូចខាតផ្នែកសន្តិសុខការវាយប្រហារនេះក៏អាចបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចផងដែរការរំខានដល់អាកាសចរនាំឲ្យមានការខាតបង់ហិរញ្ញវត្ថុសម្រាប់ក្រុមហ៊ុនអាកាសចរអាកាសយានដ្ឋាននិងវិស័យទេសចរក្រុមហ៊ុនជាច្រើនដែលពឹងផ្អែកលើការដឹកជញ្ជូនតាមផ្លូវអាកាសក៏អាចប្រឈមនឹងការពន្យាពេលក្នុងការដឹកជញ្ជូនទំនិញផងដែរប្រសិនបើគោលដៅដែលរងការវាយប្រហារមានទំនាក់ទំនងជាមួយនឹងវិស័យថាមពលនោះវាអាចបង្កផលប៉ះពាល់បន្ថែមដល់ការផ្គត់ផ្គង់ប្រេងនិងថាមពលក្នុងតំបន់ប្រតិកម្មពីសហគមន៍អន្តរជាតិបន្ទាប់ពីហេតុការណ៍នេះសហគមន៍អន្តរជាតិបានបន្តតាមដានស្ថានភាពយ៉ាងជិតស្និទ្ធប្រទេសជាច្រើនបានអំពាវនាវឲ្យគ្រប់ភាគីប្រុងប្រយ័ត្នដើម្បីជៀសវាងការកើនឡើងនៃជម្លោះដែលអាចនាំទៅរកអស្ថិរភាពកាន់តែធំអ្នកសង្កេតការណ៍អន្តរជាតិខ្លះបារម្ភថាការវាយប្រហារឆ្លងព្រំដែនកាន់តែញឹកញាប់អាចធ្វើឲ្យសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែស្មុគស្មាញនិងពិបាករកដំណោះស្រាយតាមផ្លូវការទូតបើយោងតាមសេចក្តីសន្និដ្ឋានរបស់ GUKH យើងខ្ញុំការវាយប្រហារដោយដ្រូនលើទីក្រុងម៉ូស្គូលើកនេះត្រូវបានចាត់ទុកថាជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនអគ្គិភ័យដ៏ធំការផ្អាកជើងហោះហើររហូតដល់ទៅជាង500ជើងនិងផលប៉ះពាល់ផ្នែកសន្តិសុខបានបង្ហាញថាសង្គ្រាមមិនត្រឹមតែមានឥទ្ធិពលនៅក្នុងតំបន់ជួរមុខប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចប៉ះពាល់ដល់ជីវិតប្រចាំថ្ងៃនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅក្នុងរដ្ឋធានីរបស់ប្រទេសមហាអំណាចមួយផងដែរអនាគតនៃជម្លោះនេះនៅតែមិនច្បាស់លាស់ប៉ុន្តែព្រឹត្តិការណ៍នេះបានបង្ហាញថាបច្ចេកវិទ្យាដ្រូនកំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងសង្គ្រាមសម័យទំនើបនិងការផ្លាស់ប្ដូរយុទ្ធសាស្ត្រយោធារបស់ភាគីទាំងពីរបានយ៉ាងខ្លាំង។ ក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះស្ថានភាពសន្តិសុខនៅឧបទ្វីបគ្រីមៀបានក្លាយជាប្រធានបទសំខាន់មួយនៅក្នុងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនការវាយប្រហារដោយដ្រូនការវាយប្រហារលើមូលដ្ឋានយោធានិងការរំខានដល់ហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗបានធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងក្នុងចំណោមប្រជាជននិងអាជ្ញាធរដែលគ្រប់គ្រងតំបន់នេះថ្មីៗនេះមានព័ត៌មាននិងការបង្ហោះជាច្រើននៅលើបណ្ដាញសង្គមដែលអះអាងថាកងទ័ពរុស្ស៊ីកំពុងដកថយចេញពីទីក្រុងកំពង់ផែសេវ៉ាស្តូផលខណៈដែលប្រជាជនរុស្ស៊ីជាច្រើនកំពុងចាក់ចេញពីគ្រីមៀទោះជាយ៉ាងណាអ្នកវិភាគជាច្រើនបានអំពាវនាវឲ្យមានការប្រុងប្រយ័ត្នក្នុងការបកស្រាយព័ត៌មានទាំងនេះព្រោះមិនទាន់មានភស្តុតាងឯករាជ្យគ្រប់គ្រាន់ដែលអាចបញ្ជាក់ថាមានការចាក់ចេញទ្រង់ទ្រាយធំបែបនោះមែនទេតើសេវ៉ាស្តូផលមានសារៈសំខាន់យ៉ាងដូចម្តេចសេវ៉ាស្តូផលគឺជាទីក្រុងកំពង់ផែយុទ្ធសាស្ត្រដ៏សំខាន់បំផុតមួយនៅសមុទ្រខ្មៅទីក្រុងនេះជាទីតាំងមូលដ្ឋានសំខាន់របស់កងនាវាចរសមុទ្រខ្មៅរបស់រុស្ស៊ីហើយត្រូវបានគេចាត់ទុកថាជាបេះដូងនៃប្រតិបត្តិការយោធារបស់រុស្ស៊ីនៅក្នុងតំបន់ចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងកំពង់ផែសេវ៉ាស្តូផលបានក្លាយជាគោលដៅនៃការវាយប្រហារជាច្រើនលើកអ៊ុយក្រែនបានអះអាងថាខ្លួនមានសមត្ថភាពវាយប្រហារចំគោលដៅនៅជម្រៅឆ្ងាយនិងបង្កការខូចខាតដល់សមត្ថភាពយោធារបស់រុស្ស៊ីនៅក្នុងគ្រីមៀអ្នកជំនាញផ្នែកយោធាមួយចំនួនជឿថាប្រសិនបើសម្ពាធលើសេវ៉ាស្តូផលកើនឡើងបន្តទៀតរុស្ស៊ីអាចត្រូវបង្ខំឲ្យផ្លាស់ទីតាំងសម្ភារៈឬអង្គភាពយោធាមួយចំនួនទៅកាន់តំបន់ដែលមានសុវត្ថិភាពជាងមុនការវាយប្រហារដោយដ្រូនកាន់តែញឹកញាប់មួយក្នុងចំណោមការផ្លាស់ប្ដូរសំខាន់ៗនៅលើសមរភូមិគឺជាការកើនឡើងនៃការប្រើប្រាស់ដ្រូនអ៊ុយក្រែនបានប្រើប្រាស់ដ្រូនចម្ងាយឆ្ងាយដើម្បីវាយប្រហារគោលដៅដែលធ្លាប់ត្រូវបានចាត់ទុកថាមានសុវត្ថិភាពការវាយប្រហារទាំងនេះមិនត្រឹមតែផ្ដោតលើមូលដ្ឋានយោធាប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដោតលើឃ្លាំងផ្ទុកប្រេងផ្លូវដឹកជញ្ជូននិងហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗផ្សេងទៀតផងដែរអ្នកវិភាគមើលឃើញថាគោលបំណងរបស់អ៊ុយក្រែនគឺមិនត្រឹមតែបំផ្លាញគោលដៅយោធាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កសម្ពាធផ្លូវចិត្តនិងធ្វើឲ្យការគ្រប់គ្រងគ្រីមៀកាន់តែពិបាកផងដែរតើមានការចាក់ចែងរបស់ប្រជាជនមែនទេឬរបាយការណ៍ខ្លះត្រូវបានបង្ហាញថាប្រជាជនមួយចំនួននៅគ្រីមៀត្រូវបានចាប់ផ្ដើមពិចារណាចាក់ចេញពីតំបន់ដោយសារតែការព្រួយបារម្ភអំពីសន្តិសុខនៅពេលមានសង្គ្រាមឬការគំរាមកំហែងផ្នែកសន្តិសុខការផ្លាស់ទីលំនៅរបស់ប្រជាជនគឺជារឿងធម្មតាមនុស្សជាច្រើនអាចជ្រើសរើសផ្លាស់ទៅតំបន់ដែលពួកគេគិតថាមានសុវត្ថិភាពជាងជាពិសេសគ្រួសារដែលមានកុមារឬមនុស្សចាស់ទោះជាយ៉ាងណាការអះអាងថាមានជនភៀសខ្លួនចេញពីតំបន់គ្រីមៀដោយទឹកបាក់ទំនប់គឺជាពាក្យពេចន៍ដែលមានលក្ខណៈបំភ្លៃហើយត្រូវការទិន្នន័យផ្លូវការដើម្បីគ្រប់គ្រងរហូតមកដល់ពេលនេះមិនទាន់មានរបាយការណ៍ឯករាជ្យណាមួយដែលបង្ហាញពីការចាក់ចេញទ្រង់ទ្រាយធំបែបនេះរបស់ប្រជាជនទាំងមូលនោះទេផលប៉ះពាល់ផ្លូវចិត្តទោះបីជាការខូចខាតផ្នែកសម្ភារៈអាចត្រូវបានជួសជុលឡើងវិញក៏ដោយប៉ុន្តែផលប៉ះពាល់ផ្លូវចិត្តគឺជាបញ្ហាដែលពិបាកដោះស្រាយជាងគេការឮសំឡេងស៊ីរ៉ែនការផ្ទុះនិងព័ត៌មានអំពីការវាយប្រហារជាបន្តបន្ទាប់អាចធ្វើឲ្យប្រជាជនរស់នៅក្នុងភាពមិនច្បាស់លាស់និងការព្រួយបារម្ភអ្នកជំនាញផ្នែកសង្គមវិទ្យាបានលើកឡើងថានៅក្នុងសង្គ្រាមសម័យទំនើបផលប៉ះពាល់ផ្លូវចិត្តអាចមានសារៈសំខាន់មិនចាញ់ការខូចខាតផ្នែកយោធាឡើយនៅពេលដែលជនភៀសសឹកបាត់បង់ទំនុកចិត្តលើស្ថានភាពសន្តិសុខប្រតិកម្មដំបូងរបស់ពួកគេជាញឹកញាប់គឺការស្វែងរកទីកន្លែងដែលពួកគេយល់ឃើញថាមានសុវត្ថិភាពជាងគេតើរុស្ស៊ីកំពុងដកថយមែនទេសំណួរដែលគេនិយាយច្រើនបំផុតគឺថាតើរុស្ស៊ីកំពុងដកថយកងទ័ពចេញពីទីក្រុងសេវ៉ាស្តូផលមែនឬទេអ្នកវិភាគយោធាជាច្រើនបានយល់ឃើញថាការផ្លាស់ប្ដូរទីតាំងនាវាឬឧបករណ៍យោធាខ្លះមិនមែនមានន័យថាការដកថយទាំងស្រុងនោះទេនៅក្នុងសង្គ្រាមការផ្លាស់ទីតាំងកងកម្លាំងដើម្បីកាត់បន្ថយហានិភ័យគឺជាយុទ្ធសាស្ត្រដែលត្រូវបានគេប្រើប្រាស់ជាទូទៅដូច្នេះការផ្លាស់ប្ដូរទីតាំងដកកងកម្លាំងមួយចំនួនមិនគួរត្រូវបានបកស្រាយភ្លាមៗថាជាការបរាជ័យឬការរត់គេចនោះឡើយអនាគតរបស់គ្រីមៀនៅតែជាចំណុចកណ្ដាលនៃជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែនភាគីទាំងពីរចាត់ទុកតំបន់នេះថាមានសារៈសំខាន់ខ្លាំងទាំងផ្នែកយោធានយោបាយនិងសេដ្ឋកិច្ចខណៈដែលសង្គ្រាមនៅតែបន្តសម្ពាធលើគ្រីមៀទំនងជានឹងកើនឡើងបន្ថែមទៀតការវាយប្រហារដោយដ្រូនការប្រយុទ្ធផ្នែកព័ត៌មាននិងការប្រកួតប្រជែងផ្នែកយុទ្ធសាស្ត្រនឹងបន្តដើរតួនាទីសំខាន់ក្នុងការកំណត់អនាគតរបស់តំបន់នេះបើយោងតាមការសន្និដ្ឋានរបស់ GUKA យើងខ្ញុំព័ត៌មានដែលបានអះអាងថាកងទ័ពរត់ចេញពីសេវ៉ាស្តូផលនិងប្រជាជនភៀសខ្លួនចេញពីតំបន់គ្រីមៀដោយទឹកបាក់ទំនប់បានទាក់ទាញចំណាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមទោះជាយ៉ាងណារហូតមកដល់ពេលនេះការអះអាងទាំងនេះនៅតែត្រូវការបញ្ជាក់បន្ថែមពីប្រភពឯករាជ្យនិងទិន្នន័យផ្លូវការអ្វីដែលច្បាស់លាស់គឺគ្រីមៀកំពុងប្រឈមមុខនឹងសម្ពាធសន្តិសុខកាន់តែខ្លាំងខណៈសេវ៉ាស្តូផលនៅតែជាគោលដៅយុទ្ធសាស្ត្រសំខាន់មួយនៅក្នុងសង្គ្រាមដែលមិនទាន់បង្ហាញសញ្ញាបញ្ចប់នៅឡើយប្រជាជននៅក្នុងតំបន់កំពុងរស់នៅក្រោមបរិយាកាសនៃភាពមិនប្រាកដប្រជាហើយពិភពលោកកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះការវិវត្តបន្ទាប់។